ការពិតគួរចាប់អារម្មណ៍អំពីប្រទេសអាស៊ែបៃសង់សាធារណរដ្ឋអាស៊ែបៃសង់គឺជាប្រទេសមួយដែលមានទីតាំងនៅព្រំប្រទល់នៃអឺរ៉ុបខាងកើតនិងអាស៊ីខាងលិចវាគឺជាផ្នែកមួយនៃតំបន់កូកាស៊ូខាងត្បូងដែលមានព្រំប្រទល់ជាប់សមុទ្រកាស្ពៀននៅភាគខាងកើតប្រទេសរុស្ស៊ីនៅភាគខាងជើងប្រទេសសុកស៊ីនៅភាគពាយ័ព្យប្រទេសអាមេនីនិងទូគីនៅភាគខាងលិចនិងអ៊ីរ៉ង់នៅភាគខាងត្បូងអាស៊ែបៃសង់មានផ្ទៃដីទំហំ 86,600 គីឡូម៉ែត្រការ៉េលាតសន្ធឹងពីជើងទៅត្បូងប្រវែង400គីឡូម៉ែត្រនិងពីលិចទៅកើតប្រវែង500គីឡូម៉ែត្រប្រទេសនេះមានប្រជាជនរស់នៅសរុបជាង10លាននាក់នៅក្នុងឆ្នាំ2021ទីក្រុងបាគូគឺជារដ្ឋធានីនិងជាទីក្រុងធំជាងគេឆ្នេរសមុទ្រលាតសន្ធឹងប្រវែង800គីឡូម៉ែត្រលក្ខណៈរូបវន្តចំនួន3ក្រុមបណ្ដប់លើដែនដីប្រទេសអាស៊ែបៃសង់គឺសមុទ្រកាស្ពៀនដែលច្រាំងសមុទ្របង្កើតបានជាព្រំប្រទល់ធម្មជាតិនៅភាគខាងកើតជួរភ្នំក្រេធើកូកាស៊ូសនៅភាគខាងជើងនិងដីល្បាប់ដ៏ធំទូលាយនៅភាគកណ្ដាលនៃប្រទេសអាស៊ែបៃសង់ក៏មានជួរភ្នំចំនួន3ផងដែរគឺក្រេធើកូកាស៊ូសឡេសឺកូកាស៊ូសនិងជួរភ្នំតាលីជួរភ្នំទាំង3រួមគ្នាគ្របដណ្ដប់លើផ្ទៃដីប្រហែល 40% នៃប្រទេសកំពូលភ្នំខ្ពស់បំផុតនៃប្រទេសអាស៊ែបៃសង់គឺភ្នំបាសាឌូស៊ូដែលមានកំពស់4466ម៉ែត្រស្ទើរតែពាក់កណ្ដាលនៃភ្នំភ្លើងភក់លើផែនដីគឺប្រមូលផ្ដុំនៅអាស៊ែបៃសង់ភ្នំភ្លើងទាំងនេះក៏ស្ថិតនៅក្នុងចំណោមអច្ឆរិយធម្មជាតិថ្មីទាំង7លើពិភពលោកផងដែរអាស៊ែបៃសង់មានផ្លូវទឹកចំនួន 8,350 ក្នុងចំណោមនោះមានទន្លេតែ24ប៉ុណ្ណោះដែលមានប្រវែងវែងជាង100គីឡូម៉ែត្រទន្លេទាំងអស់ហូរចូលទៅក្នុងសមុទ្រកាស្ពៀននៅភាគខាងកើតនៃប្រទេសហើយទន្លេដែលវែងជាងគេគឺទន្លេគួរដែលមានប្រវែង 1,515 គីឡូម៉ែត្រជាប់ព្រំដែនជាមួយនឹងប្រទេសអាមេនីបឹងធំបំផុតរបស់ប្រទេសនេះគឺបឹងសារីស៊ូដែលមានទំហំ67គីឡូម៉ែត្រការ៉េអាស៊ែបៃសង់មានកោះជាច្រើននៅតាមបណ្ដោយសមុទ្រកាស្ពៀនដែលភាគច្រើនមានទីតាំងនៅប្រជុំកោះបាគូគូរំលឹកថាសាធារណរដ្ឋប្រជាធិបតេយ្យអាស៊ែបៃសង់បានប្រកាសឯករាជ្យរបស់ខ្លួនពីសាធារណរដ្ឋសហព័ន្ធប្រជាធិបតេយ្យត្រេនស្កូកាស៊ីននៅក្នុងឆ្នាំ1918ហើយប្រទេសនេះក៏បានក្លាយជារដ្ឋប្រជាធិបតេយ្យនៅឆ្នាំ1922ប្រទេសអាស៊ែបៃសង់ត្រូវបានបញ្ចូលទៅក្នុងសហភាពសូវៀតជាអាស៊ែបៃសង់ SSR សាធារណរដ្ឋអាស៊ែបៃសង់សម័យទំនើបបានប្រកាសឯករាជ្យរបស់ខ្លួននៅថ្ងៃទី30ខែសីហាឆ្នាំ1991មិនយូរប៉ុន្មានមុនពេលការរំលាយសហភាពសូវៀតនៅក្នុងឆ្នាំដដែលនេះចាប់តាំងពីទទួលបានឯករាជ្យរដ្ឋាភិបាលអាស៊ែបៃសង់បានចាត់វិធានការដើម្បីការពារបរិស្ថានរបស់ប្រទេសការការពារបរិស្ថានជាតិបានពន្លឿនបន្ទាប់ពីឆ្នាំ2001នៅពេលដែលថវិការដ្ឋបានកើនឡើងដោយសារតែប្រាក់ចំណូលថ្មីពីការបំប្រែងក្នុងរយៈពេល4ឆ្នាំតំបន់ការពារធម្មជាតិបានកើនឡើងទ្វេដងហើយឥឡូវនេះមានចំនួន 8% នៃទឹកដីរបស់ប្រទេសថវិកាមួយភាគធំរបស់រដ្ឋាភិបាលគឺបានកំណត់សម្រាប់ការការពារបរិស្ថានទីមួយជីវៈចម្រុះមានចំណាក់រូបសត្វនៅលើបុជនីយដ្ឋាននិងសំណង់ស្ថាបត្យកម្មបុរាណរបស់ប្រទេសអាស៊ែបៃសង់ហើយសត្វទាំងនោះកំពុងតែរស់រានមានជីវិតរហូតដល់បច្ចុប្បន្ននេះមានថនិកសត្វចំនួន106ប្រភេទត្រី97ប្រភេទសត្វស្លាប363ប្រភេទសត្វល្មូនចំនួន52ប្រភេទដែលត្រូវបានកត់ត្រានិងចាត់ថ្នាក់នៅក្នុងប្រទេសអាស៊ែបៃសង់សត្វតំណាងជាតិរបស់អាស៊ែបៃសង់គឺសេះការ៉ាបាក់ការកំណត់យកសេះការ៉ាបាក់ជាសត្វតំណាងជាតិដោយសារតែសត្វនេះមានចរិតល្អរហ័សរហួនរត់បានលឿនភាពឆាប់ឆាយនិងភាពឆ្លាតវៃរបស់វាវាគឺជាពូជសេះមួយនៅក្នុងចំណោមពូជសេះដែលចំណាស់ជាងគេវាមានពូជពងតាំងពីសម័យបុរាណប៉ុន្តែសប្តាហ៍ថ្ងៃនេះសេះការ៉ាបាក់គឺជាប្រភេទសត្វជិតផុតពូជរុក្ខជាតិរបស់អាស៊ែបៃសង់មានច្រើនជាង4500ប្រភេទទី2ធនធានធម្មជាតិអាស៊ែបៃសង់មានប្រេងច្រើនណាស់នៅឆ្នាំ1901អណ្ដូងប្រេងរបស់ប្រទេសនេះបានផ្គត់ផ្គង់ច្រើនជាងពាក់កណ្ដាលនៃប្រេងរបស់ពិភពលោកអាស៊ែបៃសង់បានផ្គត់ផ្គង់ប្រេងដល់ច្រើនសន្ធឹកសន្ធាប់ដល់រថក្រោះសូវៀតដើម្បីយកឈ្នះលើពួកណាស៊ី2/3នៃប្រទេសអាស៊ែបៃសង់គឺសម្បូរដោយប្រេងនិងឧស្ម័នធម្មជាតិប្រវត្តិនៃឧស្សាហកម្មប្រេងរបស់អាស៊ែបៃសង់មានតាំងពីសម័យបុរាណមានបំពង់បង្ហូរប្រេងជាច្រើននៅអាស៊ែបៃសង់គោលដៅនៃច្រករបៀងឧស្ម័នភាគខាងត្បូងដែលតភ្ជាប់តំបន់ឧស្ម័នសាដានីសដល់ធំនៅអាស៊ែបៃសង់ទៅកាន់អឺរ៉ុបគឺដើម្បីកាត់បន្ថយការពឹងផ្អែករបស់សហភាពអឺរ៉ុបលើឧស្ម័នរុស្ស៊ីនៅតំបន់កូកាស៊ូសមានរ៉ែមាសប្រាក់ដែកទង់ដែងទីតញូមក្រូមីញូមម៉ង់កាណេសកូបាល់ម៉ូលីប្ដីននិងអង់ទីម៉ូនីនិងរ៉ែជាច្រើនទៀតនៅខែកញ្ញាឆ្នាំ1994កិច្ចសន្យារយៈពេល30ឆ្នាំត្រូវបានចុះហត្ថលេខារវាងក្រុមហ៊ុនប្រេងរដ្ឋនៃសាធារណរដ្ឋអាស៊ែបៃសង់និងក្រុមហ៊ុនប្រេងធំៗចំនួន13ដោយសារតែក្រុមហ៊ុនប្រេងលោកខាងលិចអាចទាញយកអណ្ដូងប្រេងនៅក្នុងទឹកដ៏ជ្រៅដោយមិនប៉ះពាល់ដោយការកេងប្រវ័ញ្ចរបស់សូវៀតអាស៊ែបៃសង់ត្រូវបានគេចាត់ទុកថាជ
ាកន្លែងដ៏សំខាន់បំផុតមួយនៅក្នុងពិភពលោកសម្រាប់ការរុករកប្រេងនិងការអភិវឌ្ឍប្រេងទន្ទឹមនឹងនេះមូលនិធិប្រេងរដ្ឋរបស់អាស៊ានបៃសងត្រូវបានបង្កើតឡើងជាមូលនិធិថវិកាបន្ថែមដើម្បីធានាស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចដំណាលភាពនៅក្នុងការគ្រប់គ្រងចំណូលពីប្រេងនិងការការពារធនធានសម្រាប់មនុស្សចំនួនក្រោយទី3កសិកម្មអាស៊ានបៃសងមានអង្គកសិកម្មធំជាងគេនៅក្នុងតំបន់ប្រហែល 54.9% នៃអាស៊ានបៃសងគឺជាដីកសិកម្មការធ្វើកសិកម្មសំខាន់ៗរបស់ប្រទេសរួមមានការដាំបន្លែបៃតងដំណាំកប្បាសរុក្ខជាតិឱសថការចិញ្ចឹមត្រីនិងការផលិតស្រានៅតំបន់ខ្លះប្រជាពលរដ្ឋរកចំណូលបានពីការដាំដំណាំជាប្រភេទគ្រាប់ធញ្ញជាតិដំឡូងអំពៅនិងថ្នាំជក់បាក់សុសត្វផលិតផលទឹកដោះគោនិងស្រាក៏ជាផលិតផលកសិកម្មដ៏សំខាន់ផងដែរការនេសាទត្រីធ្វើឡើងនៅក្នុងសមុទ្រ Caspian ទី4ប្រព័ន្ធធនាគារនៃប្រទេសអាស៊ានបៃសងបន្ទាប់ពីទទួលបានឯករាជ្យនៅឆ្នាំ1991អាស៊ានបៃសងបានក្លាយជាសមាជិកនៃមូលនិធិរូបិយវត្ថុអន្តរជាតិធនាគារពិភពលោកធនាគារអឺរ៉ុបសម្រាប់ការកសាងឡើងវិញនិងអភិវឌ្ឍធនាគារអភិវឌ្ឍអ៊ីស្លាមនិងធនាគារអភិវឌ្ឍអាស៊ីប្រព័ន្ធធនាគារនៃប្រទេសអាស៊ានបៃសងមានធនាគារកណ្ដាលនៃប្រទេសធនាគារពាណិជ្ជនិងអង្គការឥណទានមិនមែនធនាគារធនាគារជាតិដែលហៅថាធនាគារកណ្ដាលត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ1992ដោយផ្អែកលើធនាគារសន្សំរដ្ឋអាស៊ានបៃសងដែលជាសាខារបស់អតីតធនាគារសន្សំរដ្ឋនៃសហភាពសូវៀតធនាគារកណ្ដាលបម្រើជាធនាគារកណ្ដាលរបស់អាស៊ានបៃសងផ្ដល់សិទ្ធិអំណាចនៅក្នុងការចេញរូបិយប័ណ្ណជាតិអាស៊ានបៃចាន់នីម៉ាណាត់និងដើម្បីត្រួតពិនិត្យធនាគារពាណិជ្ជទាំងអស់ធនាគារពាណិជ្ជធំៗមានចំនួន2គឺ Unibank និងធនាគារអន្តរជាតិរបស់រដ្ឋអាស៊ានបៃសងទី5ភាសាភាសាផ្លូវការគឺអាស៊ានបៃចាន់នីដែលខ្លាញ់មកពីភាសាទូគីអាស៊ានបៃចាន់នីត្រូវបាននិយាយដោយប្រជាជនប្រហែល 92% ភាសារុស្ស៊ីនិងអាមេនីក៏ត្រូវបាននិយាយផងដែរហើយភាសាទាំងពីរនេះគឺជាភាសាកំណត់របស់ប្រជាជនប្រហែល 1.5% មានភាសាជនជាតិភាគតិចជាច្រើនផ្សេងទៀតដែលនិយាយនៅក្នុងប្រទេសនេះទី6សាសនាអាស៊ានបៃសងត្រូវបានចាត់ទុកថាជាប្រទេសដែលមានប្រជាជនកាន់សាសនាអ៊ីស្លាមភាគច្រើនបំផុតប្រហែល 97% នៃប្រជាជនគឺជាអ្នកកាន់សាសនាអ៊ីស្លាម 85% នៃអ្នកកាន់សាសនាអ៊ីស្លាមគឺជាស៊ីនិង 15% ជានិកាយស៊ុននីជំនឿសាសនាផ្សេងទៀតត្រូវបានអនុវត្តដោយក្រុមជនជាតិផ្សេងៗរបស់ប្រទេសនៅក្រោមមាត្រា48នៃរដ្ឋធម្មនុញ្ញអាស៊ានបៃសងគឺជារដ្ឋដែលមិនមានសាសនាផ្លូវការនិងធានានូវសេរីភាពខាងសាសនាគ្រឹះបរិស័ទមានចំនួនប្រមាណជា 280,000 នាក់ភាគច្រើនជាជនជាតិរុស្ស៊ីនិងសកស៊ីជាគ្រឹះអូសូដកនិងអាមេនីជាគ្រឹះអាប៉ូស្តូលិកក៏មានសហគមន៍ប្រូតេស្តង់មួយចំនួនតូចផងដែរទី7អាស៊ានបៃសងជាទឹកដីនៃភ្លើងអាស៊ានបៃសងត្រូវបានគេចាត់ទុកថាជាទឹកដីនៃភ្លើងឬ The Land of Fire ហើយវាមិនពិបាកក្នុងការដឹងអំពីមូលហេតុនោះឡើយនិមិត្តសញ្ញារដ្ឋអាស៊ានបៃសងមានអណ្ដាតភ្លើងពណ៌ក្រហមនៅចំកណ្ដាលប្រសិនបើអ្នកមានគម្រោងទៅលេងទីក្រុងបាគូកុំភ្លេចទស្សនាប៉មអណ្ដាតភ្លើង Flame Tower និងប្រាសាទភ្លើង Etiska ហើយគួរតែទៅទស្សនាភ្នំភ្លើង Yadadak គឺជាកន្លែងដ៏ល្បីល្បាញបំផុតរបស់ប្រទេសអាស៊ានបៃសងតាមពិតទៅឈ្មោះអាស៊ានបៃសងមានន័យត្រង់ថាអ្នកការពារភ្លើងប្រវត្តិសាស្ត្ររបស់អាស៊ានបៃសងមានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយនឹងភ្លើងហេតុដូច្នេះហើយបានជាមានរហស្សនាមថាទឹកដីនៃភ្លើងតាមប្រវត្តិសាស្ត្រមនុស្សគោរពបូជាធាតុនៃផែនដីដូចជាភ្លើងទឹកខ្យល់និងផែនដីចង្ក្រានចំណាស់ជាងគេបំផុតលើផែនដីជាច្រើនត្រូវបានរកឃើញនៅអាស៊ានបៃសងចង្ក្រានទាំងនេះត្រូវបានបន្សល់ទុកតាំងពីរាប់ពាន់ឆ្នាំមុនដោយអ្នកកាន់សាសនាសូរ៉ូទៀននៅពេលដែលពួកគេបានថ្វាយបង្គំភ្លើងស្ទើរតែពាក់កណ្ដាលនៃភ្នំភ្លើងភក់លើផែនដីគឺប្រមូលផ្ដុំនៅអាស៊ានបៃសងទី8ជាប្រទេសមូស្លីមដំបូងគេដែលបង្កើតសិទ្ធិស្ត្រីចាប់ពីឆ្នាំ1918ដល់ឆ្នាំ1920អាស៊ានបៃសងបានអភិវឌ្ឍយ៉ាងខ្លាំងគណៈដឹកការដាក់ឲ្យប្រើប្រាស់នៅសាធារណរដ្ឋដំបូងរបស់ពួកគេគឺសាធារណរដ្ឋប្រជាធិបតេយ្យអាស៊ានបៃសងនៅឆ្នាំ1918អាស៊ានបៃសងបានក្លាយជាប្រទេសមូស្លីមដំបូងគេដែលផ្ដល់សិទ្ធិបោះឆ្នោតជាសកលដល់ស្ត្រីហើយនៅតែត្រូវបានចាត់ទុកថាជាប្រទេសមួយនៅក្នុងចំណោមប្រទេសមូស្លីមដែលមានសមភាព gender ច្រើនបំផុតរហូតដល់បច្ចុប្បន្ននេះទី9មជ្ឈមណ្ឌលហេដាអាលីយេវដ៏ល្បីល្បាញវាត្រូវបានគេចាត់ទុកថាជានិមិត្តសញ្ញានៃប្រទេសអាស៊ានបៃសងសម័យទំនើបមជ្ឈមណ្ឌលហេដាអាលីយេវមានទំហំ 57,500 ម៉ែត្រការ៉េមានទីតាំងនៅក្នុងទីក្រុងបាគូប្រទេសអាស៊ានបៃសងដែលរចនាដោយស្ថាបត្យករជនជាតិអេរ៉ាក់អង់គ្លេសសាហាហាឌីត
វាជាស្ថាបត្យកម្មសំណង់ដ៏ប្លែកអស្ចារ្យមានរាងជាខ្សែកោងគួរឲ្យចាប់អារម្មណ៍មជ្ឈមណ្ឌលនេះត្រូវបានដាក់ឈ្មោះតាមលោកហេដាអាលីយេវលេខាទី1នៃសហភាពសូវៀតអាស៊ីអាបៃសងពីឆ្នាំ1969ដល់ឆ្នាំ1982និងជាប្រធានាធិបតីនៃសាធារណរដ្ឋអាស៊ីអាបៃសងពីខែតុលាឆ្នាំ1993ដល់ខែតុលាឆ្នាំ2003ទី10ម្ហូបជារបស់អាស៊ីអាបៃសងគឺផ្លោប្លោគឺជាមុខម្ហូបដ៏ឈ្ងុយឆ្ងាញ់ដែលភ្ជាប់មកជាមួយនៅភីឡាហ្វដែលសមាសភាពសំខាន់គឺអង្ករនិងទំពាំងបាយជូរហើយក៏មានការរួមផ្សំបញ្ចូលគ្នានៅសាហ្វ្រ៉ន់សាច់ចៀមអាប្រីកូតកូមីននិងគ្រឿងផ្សំជាច្រើនទៀតម្ហូបជាតិអាស៊ីបៃសងនេះគឺពិតជាឆ្ងាញ់ខ្លាំងណាស់ហើយត្រូវបាននិយមទទួលទានទូទាំងប្រទេសទី11បាគូរដ្ឋធានីទីបំផុតលើពិភពលោកទីក្រុងបាគូជារដ្ឋធានីរបស់ប្រទេសអាស៊ីបៃសងវាស្ថិតនៅកម្ពស់28ម៉ែត្រនៅក្រោមនីវ៉ូទឹកសមុទ្រដែលធ្វើឲ្យទីក្រុងនេះបានក្លាយជារដ្ឋធានីទីបំផុតលើពិភពលោកបាគូមានទីតាំងនៅតាមឆ្នេរសមុទ្រភាគខាងលិចនៃសមុទ្រកាស្ពៀនគ្របដណ្ដប់លើផ្ទៃដីប្រហែល2140គីឡូម៉ែត្រការ៉េនិងមានប្រជាជនលើសពី2លាននាក់វាជាទីក្រុងធំបំផុតដែលមានទីតាំងនៅជាប់សមុទ្រនិងធំជាងគេនៅក្នុងតំបន់កូកាស៊ូសទាំងមូលទី12បេតិកភណ្ឌពិភពលោករបស់អាស៊ីបៃសងអាស៊ីបៃសងមានបេតិកភណ្ឌពិភពលោកចំនួន3ដែលបានចុះក្នុងបញ្ជីអង្គការ UNESCO បេតិកភណ្ឌពិភពលោកទី1គឺជញ្ជាំងនៃទីក្រុងបាគូរួមជាមួយនឹងវិមានសឺវ៉ាន់សានិងប៉មម៉ៃដែនដែលបានចុះក្នុងបញ្ជីបេតិកភណ្ឌពិភពលោកនៅក្នុងឆ្នាំ2000បេតិកភណ្ឌពិភពលោកទី2គឺទេសភាពវប្បធម៌សិល្បៈថ្មហ្គោពូស្តានដែលគ្របដណ្ដប់តំបន់ចំនួន3នៃខ្ពង់រាបផ្ទាំងថ្មដែលផុសចេញពីពាក់កណ្ដាលវាលខ្សាច់នៃភាគកណ្ដាលប្រទេសអាស៊ីបៃសងជាមួយនឹងការប្រមូលផ្ដុំដ៏អស្ចារ្យនៃចម្លាក់ថ្មជាង 6,000 ដែលផ្ដល់សក្ខីកម្មដល់សិល្បៈថ្មដែលមានអាយុកាលជាង 40,000 ឆ្នាំទីនេះមានលក្ខណៈពិសេសនៃរូងភ្នំដែលមានមនុស្សរស់នៅការតាំងទីលំនៅនិងការបញ្ចុះសពដែលមានអាយុកាលរាប់ម៉ឺនឆ្នាំមុនវាបានចុះក្នុងបញ្ជីបេតិកភណ្ឌពិភពលោកនៅក្នុងឆ្នាំ2007បេតិកភណ្ឌពិភពលោកទី3គឺមជ្ឈមណ្ឌលប្រវត្តិសាស្ត្រសេគីនិងវិមានខានទីក្រុងប្រវត្តិសាស្ត្រសេគីមានទីតាំងនៅជើងភ្នំក្រេធើកូកាស៊ូសនិងបែងចែកជា2ដោយទន្លេគូចាណាចំណែកឯព្រះបរមរាជវាំងខានស្ថិតនៅភាគអេសាននៃទីក្រុងសេគីទីនេះរួមមានផ្ទះពាណិជ្ជករមួយចំនួនដែលឆ្លុះបញ្ចាំងពីទ្រព្យសម្បត្តិដែលកើតចេញពីការបង្កាត់ពូជដង្កូវនាងនិងការជួញដូរសូត្រពីចុងសតវត្សទី18ដល់សតវត្សទី19វាបានចុះក្នុងបញ្ជីបេតិកភណ្ឌពិភពលោកនៅក្នុងឆ្នាំ2019បាទខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះអំពីការពិតដ៏អស្ចារ្យរបស់ប្រទេសអាស៊ីបៃសងសង្ឃឹមថាលោកអ្នកនឹងពេញចិត្តជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណ